ខ្ញុំសូមជូនពរដល់កីឡាករកីឡាការីយើង 22 ចឹងខ្ញុំគិតថាវាសមណាស់ហើយហើយកាលពីឆ្នាំកីឡាលើកទី 31 យើងបានប្រគល់ជូន 8 ដែកដែលបានផ្ដល់សម្ដេចតេជោក៏បានផ្ដល់ទីជាការលើកទឹកចិត្តឲ្យសອບស្របទៅតាមសកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ